នាយកដ្ឋានព្រហ្មទណ្ឌបំភ្លឺករណីសមត្ថកិច្ចល្មើសច្បាប់ចរាចរណ៍កំឡុងពេលប្រដេញតាមស្ទាក់ចាប់ជនសង្ស័យរាជធានីភ្នំពេញក្រោយផ្ទុះការវែកញែកពេញបណ្ដាញសង្គមជុំវិញសកម្មភាពមន្ត្រីនគរបាលធ្វើការប្រដេញតាមស្ទាក់មុខសញ្ញាឆក់ទ្រព្យសម្បត្តិពលរដ្ឋតាមដងផ្លូវដោយពុំបានពាក់មួកសុវត្ថិភាពបំពាក់កញ្ចក់និងមិនបានបិទបាំងអាវុធឲ្យបានត្រឹមត្រូវពេលនេះនាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានចេញមកបំភ្លឺតាមរយៈផេកផ្លូវការនៅព្រឹកថ្ងៃទី13ខែឧសភានេះដោយគូសបញ្ជាក់ថាកាលពីពេលថ្មីៗមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមអំពីសកម្មភាពនៃការជិះម៉ូតូរបស់កម្លាំងនគរបាលស្លៀកពាក់ស៊ីវិលដោយមិនពាក់មួកបំពាក់កញ្ចក់និងមិនបានបិទបាំងអាវុធឲ្យបានត្រឹមត្រូវរហូតមានការវែកញែកដោយមតិខ្លះចាត់ទុកថាជារូបភាពមិនសមរម្យក្នុងនាមជាមន្ត្រីអនុវត្តច្បាប់យ៉ាងណានាយកដ្ឋាននគរបាលព្រហ្មទណ្ឌបានអះអាងថានៅពេលទទួលបានព័ត៌មានអំពីបទល្មើសដែលកើតឡើងភ្លាមៗកម្លាំងជំនាញប្រញាប់រុះរាន់ដើម្បីចេញប្រតិបត្តិការជាបន្ទាន់ដោយមិនបានគិតអំពីសុវត្ថិភាពផ្ទាល់ខ្លួនមួយវិញទៀតការពាក់មួកសុវត្ថិភាពក្នុងការជិះម៉ូតូប្រដេញដែលមានល្បឿនលឿនក៏ជាឧបសគ្គមួយផងដែរដោយកងកម្លាំងមើលមិនឃើញច្បាស់និងគ្រប់ជ្រុងជ្រោយអាចបង្កគ្រោះថ្នាក់ក្នុងពេលប្រដេញបន្ថែមលើសពីនេះនៅពេលកំពុងបំពេញប្រតិបត្តិការកម្លាំងប្រើប្រាស់ម៉ូតូក្នុងល្បឿនលឿនដូច្នេះធ្វើឲ្យបើកអាវចេញអាវុធមកខាងក្រៅនិងមិនទាន់បានរៀបរយខ្លួនប្រាណឡើយព្រោះកម្លាំងជំនាញកំពុងដឹកមុខសញ្ញាទៅកាន់នាយកដ្ឋាននគរបាលព្រហ្មទណ្ឌដើម្បីធ្វើការសួរនាំនីតិវិធីជាមួយគ្នាថ្មីបើជាការខុសច្បាប់ចរាចរណ៍ផ្លូវគោកប៉ុន្តែកម្លាំងមានផលលំបាកក្នុងការប្រដេញតាមជនល្មើសដោយសារពេលខ្លះជនល្មើសជិះគេចចូលតាមផ្លូវដែលតូចចង្អៀតដែលងាយនឹងប៉ះជាមួយកញ្ចក់ហើយបង្កគ្រោះថ្នាក់ដល់កងកម្លាំងជាថ្មីម្ដងទៀតនាយកដ្ឋាននគរបាលព្រហ្មទណ្ឌទទួលស្គាល់ចំពោះការមិនគោរពច្បាប់ចរាចរណ៍របស់កម្លាំងជំនាញប៉ុន្តែទិសដៅតែមួយគត់គឺការបង្ក្រាបបទល្មើសឲ្យខានតែបានដោយពេលខ្លះមិនបានគិតសូម្បីតែសុវត្ថិភាពផ្ទាល់ខ្លួនចំពោះមុខនេះអង្គភាពក៏បានអប់រំណែនាំដល់កម្លាំងជំនាញទាំងអស់ត្រូវតែកែរាល់កំហុសខុសឆ្គងនិងចូលរួមគោរពច្បាប់ចរាចរណ៍ដើម្បីជាគំរូដល់ប្រជាពលរដ្ឋ ជាងសម្រាប់បងប្អូនដែលមានតម្រូវការទឹកឃ្មុំយកទៅប្រើប្រាស់ណាបងប្អូនអាចងាកមកសាកប្រើទឹកឃ្មុំនៅខាងយើងបានគឺយើងមានឃ្មុំចិញ្ចឹមសុទ្ធ100%តែម្ដងមួយកែវតូចនេះត្រឹមតែ6ដុល្លារប៉ុណ្ណោះយើងមានសេវាកម្មផ្ញើ25ខេត្តក្រុងយើងមានដាក់ទាំងទឹកឃ្មុំហើយនិងក្បាលទឹកទៅឲ្យជាមួយតែម្ដងបាទអរគុណ។